សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាតើប៉ុតទេកាលពីយប់មិញនេះរេសូសាណាគឺកាន់តែល្បីកាន់តែលេងចរិតនោះព្រមពេញប្រិយមិត្តបានដឹងមកហើយថាពីម្សិលមិញនេះគឺជាកម្មវិធីមង្គលការរបស់តារាចម្រៀងរស្មីហងមាសប្រព្រឹត្តទៅនៅមណ្ឌល The Premier Center Sansok រាជធានីភ្នំពេញដែលមានតារាសិល្បៈរួមអាជីពជាច្រើនបានចូលរួមអបអរសាទរជាពិសេសនោះគឺវត្តមានតារាចម្រៀងវ័យក្មេងរេសូសាណាពិតជាធ្វើឲ្យគេចាប់អារម្មណ៍យ៉ាងខ្លាំងដោយនាងបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតប្រៀបដូចជាកូនកាត់បរទេសប៉ុន្តែអ្វីដែលប្លែកនោះគឺតារាវ័យក្មេងរូបនេះមិនបានអើពើឬថតរូបជាមួយអ្នកជុំវិញខ្លួនឡើយរហូតធ្វើឲ្យមានការលើកឡើងថារេសូសាណាកាន់តែល្បីកាន់តែលេងចរិតគ្រាន់តែរេសូសាណាឈានជើងចូលទៅដល់មុខរោងការរបស់នីរតនាភ្លាមបានធ្វើឲ្យអ្នកចូលរួមចោលកន្ទុយភ្នែកមើលនាងគ្រប់គ្រប់គ្នាហើយម្នាក់ម្នាក់ថែមទាំងសរសើរថារេសូសាណាគឺបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតគួរឲ្យស្រឡាញ់មើលទៅដូចកូនបរទេសរហូតមានអ្នកជុំវិញបានហៅនិងសុំនាងថតរូបប៉ុន្តែនាងបែរជាធ្វើមិនលឺឬក៏ប្រញាប់ចូលទៅក្នុងកម្មវិធីយ៉ាងលឿនខុសប្លែកពីសិល្បៈការនីមួយចំនួនដោយមើលឃើញទង្វើរបស់រេសូសាណាបែបនេះធ្វើឲ្យអ្នកចូលរួមម្នាក់ម្នាក់គឺគិតថារេសូសាណាកាន់តែល្បីកាន់តែលេងរឹកសប្តាហ៍នេះកញ្ញាជាតារាចម្រៀងលេចធ្លោមួយរូបនៅក្នុងផលិតកម្មរស្មីហងមាសដោយសារតែទេពកុសលល្អថែមទាំងមានរូបសម្រស់ស្រស់សភានាងត្រូវបានក្រុមហ៊ុនជាច្រើនហៅថតពាណិជ្ជកម្មព្រមទាំងខនសឺតជាច្រើននៅទូទាំងរាជធានីខេត្តក្រុងទៀតផងបាទនេះគឺព័ត៌មានតកតងទៅនឹងរេសូសាណាដែលលេចឮថាគាត់រឹកទៅពេលដែលគាត់ល្បីដោយសារតែចូលរួមនៅក្នុងពិធីមង្គលការរបស់រីនីរតនានេះគឺគាត់មិនបានសូវអើពើនឹងថតរូបដូចតារាតារាផ្សេងជាច្រើនទៀតនោះទេបាទនៅពេលនេះខ្ញុំបានក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាអាយ៉ាអាមេនីមង្គលការដែលយកភ្លេងបុរាណមកលេងជំនួសវង់ភ្លេងសម័យគឺរំលោយញាក់សាច់តែម្ដងលោកអាមេនីគឺជាអតីតបេក្ខជនក្នុងកម្មវិធីប្រឡងលំដាប់ថ្នាក់ពិភពលោក Cambodia Idol ដល់ការទី1ដោយរូបលោកបានឈានទៅដល់វគ្គ Live Show ជាច្រើនសប្ដាហ៍ផងដែរហើយមកដល់ពេលនេះលោកមិនត្រឹមតែជាអ្នកចម្រៀងទេលោកគឺជាកវីនិពន្ធដ៏មានប្រជាប្រិយភាពមួយរូបផងដែរនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាក្នុងមួយរយៈពេលនេះលោកអាមនីហាក់បីដូចជាមានភាពស្ងប់ស្ងាត់ជាខ្លាំងនៅក្នុងវិស័យវិថីសិល្បៈដែលរូបលោកកំពុងតែមានភាពមមាញឹកជាខ្លាំងជាមួយនឹងការនិពន្ធបទចម្រៀងជាលក្ខណៈបែប original songដើម្បីជាការលើកស្ទួយចំពោះមុខមាត់សិល្បៈចម្រៀងនាសម័យថ្មីនេះផងដែរដោយឡែកកាលពីពេលថ្មីថ្មីនេះលោកអាមនីក៏បានចូលរួមនៅក្នុងពិធីមង្គលការមួយដែលធ្វើឲ្យលោកមានការភ្ញាក់ផ្អើលជាខ្លាំងក៏ព្រោះតែកម្មវិធីមង្គលការមួយនេះគឺបានធ្វើការជ្រើសរើសយកភ្លេងបុរាណមកលេងជំនួសវង់ភ្លេងតន្ត្រីសម័យដែលទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីមហាជនមកគួរបញ្ជាក់ផងដែរថាចំពោះវង់ភ្លេងបុរាណនៅក្នុងកម្មវិធីមង្គលការនាសម័យនេះគឺមិនសូវមានការចាប់អារម្មណ៍ពីសំណាក់ម្ចាស់កម្មវិធីមង្គលការនោះឡើយដែលធ្វើឲ្យវង់ភ្លេងតន្ត្រីបុរាណមួយនេះកាន់តែមានការបាត់បង់បន្តិចម្ដងបន្តិចម្ដងផងដែរចង់ដឹងថាវង់ភ្លេងនោះគឺមានភាពសប្បាយរីករាយយ៉ាងណាសូមរីករាយទស្សនានៅរូបភាពនៅក្នុងវីដេអូនេះផងដែរ
បាទនេះគឺជាការលើកស្ទួយទៅដល់សិល្បៈនិងវង់ភ្លេងបុរាណដែលយើងលើកយកមកជំនួសនៅវង់ភ្លេងតន្ត្រីសម័យបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានក៏បងប្អូនអរំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទដែលព័ត៌មានទី3គឺមានចំណងជើងថាសូមចូលរួមរំលែកទុកផងលោកថែថៃជួបទុកយ៉ាងក្រៀមក្រំដោយសារតែលោកជាយទីទីស្រឡាញ់បានទទួលមរណភាពតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសលោកថែថៃបានបង្ហោះសារយ៉ាងក្រៀមក្រំនៅលើបណ្ដាញសង្គម Facebook របស់លោកដោយនៅក្នុងនោះលោកបានសរសេររៀបរាប់យ៉ាងដូចនេះថាជាយរបស់ខ្ញុំបានមរណភាពហើយកាលពីព្រឹកមិញតែចៅមិនទាន់បានទៅឥឡូវព្រោះនៅមានភារកិច្ចត្រូវបំពេញឲ្យចប់សន្នទើបបានទៅពុកម៉ែបងប្អូនខ្ញុំបាត់យាយជារៀងរហូតហើយក្រោយពីទទួលដំណឹងនេះភ្លាមមានអ្នកគាំទ្រជាច្រើនបានបង្ហោះសារចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំមួយនេះនឹងសូមឲ្យលោកជាយរបស់លោកទៅកាន់សុគតិភពព្រមទាំងបានប្រាប់ថាសូមឲ្យលោកកាត់ចិត្តកាត់ថ្លើមផងដែរបាទនេះគឺជាសារមរណភាពមួយរបស់លោកថែថៃដែលលោកជាយគាត់បានស្លាប់បាត់បង់ជីវិតហើយនៅពេលនេះបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់បាទដែលព័ត៌មានទី4នោះគឺមានចំណងជើងថាពិសេសណាស់អាពាហ៍ពិពាហ៍កូនស្រីរបស់នាយក្រូចគឺមានវត្តមានតារាចូលរួមពីបុគ្គលល្បីល្បីជាច្រើនបាទនិយាយពីតារាកំប្លែងដ៏មានប្រជាប្រិយភាពនៅក្នុងក្រុមនាយពាក់មីនិងជាតារាសម្ដែងប្រចាំស្ថានីយ៍ទូរទស្សន៍ CTN បងប្អូនប្រិយមិត្តប្រកាសជាបានស្គាល់រួចមកហើយចំពោះនាយក្រូចដែលសម្បូរទៅដោយវោហារស័ព្ទមិនចេះរីងស្ងួតនឹងតែងតែបង្កើតអារម្មណ៍រីករាយជាមួយនឹងសំណើចសើចកាក់ក្អាយទៅដល់ទស្សនិកជនផងដែរតារាកំប្លែងដែលមានប្រជាប្រិយភាពមកពីខេត្តកំពង់ស្ពឺរូបនេះគឺកាន់តែមានវ័យចំណាស់បន្តិចហើយក្រោយពីលោកបានចូលក្នុងប្រឡូកក្នុងវិស័យសិល្បៈអស់រយៈពេល10ឆ្នាំមកនេះហើយមកដល់ពេលនេះតារាកំប្លែងរូបនេះក៏មានកូនក្រមុំកំពុងតែមានភាពពេញវ័យនិងមានសម្រស់ស្រស់ស្អាតផងដែរដោយឡែកនៅថ្ងៃនេះដែរកូនស្រីបណ្ដោចិត្តរបស់នាយក្រូចដែលមានរូបសម្រស់ស្រស់ស្អាតម្នាក់នេះក៏បានសម្រេចចិត្តបើកបេះដូងចូលរោងការហើយដែលមានវត្តមានតារាល្បីៗនៅក្នុងវិថីសិល្បៈជាច្រើនដែលបានចូលរួមដូចជាអ្នកនាងអ៊ីតនិងនាយជើមដែលត្រូវជាប្អូនស្រីនិងក្មួយប្រុសរបស់នាយក្រូចផងដែរក្នុងនោះដែរយើងសង្កេតឃើញថាមានវត្តមានរបស់តារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្ម Sunday គឺលោកឆៃវរយុទ្ធព្រមជាមួយនឹងភរិយាគឺបានដឹកដៃគ្នាមកចូលរួមក្នុងវិធីមង្គលការដ៏មានជ័យមង្គលនេះផងដែរដែលកាន់តែធ្វើឲ្យកម្មវិធីទាំងមូលទទួលបានភាពអធិកអធមជាខ្លាំងបាទនេះគឺនិក្រូចដែលយើងតែងតែឃើញនៅក្នុងបណ្ដាលវីដេអូកំប្លែងនានានិងរឿងកុននានានោះបាទគឺគាត់មានកូនក្រមុំដែលចូលរោងការបាត់ទៅហើយគឺគាត់អាយុក៏ច្រើនគួសមដែរហើយដែលយើងមិនដឹងថាកូនគាត់វ័យប៉ុណ្ណាប៉ុន្តែពេលនេះគឺកូនគាត់បានចូលរោងការដែលមានភ្ញៀវកិត្តិយសជាតារាល្បីល្បីគួសមដែរចូលទៅក្នុងកម្មវិធីមួយនេះបាទធ្វើឲ្យកម្មវិធីនេះកាន់តែមានភាពអធិកអធមផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យសូមក៏សូមខន្តីអភ័យទោសទៅដល់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា